ខ្ញុំក៏លេងជួបម៉ូតប៉ុន្តែនេះប្រហែលជាឪម៉ូតហើយពេញគ្នាហើយបើដល់សោះអូម៉ូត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 មែនតើម៉ូតមែនតើអាបេះដូងនេះជឿគ្នាអត់ចេះអស់ទេត្រូវអត់តែពេលដែលខ្ញុំបាញ់ប្រូម៉ូតងាប់ រកស្រែមួយស្រស់មួយ អឺបាញ់ម៉ូតងាប់តើ respect វីរ៉តហាហា គឺមកទៅបាយ អើបាញ់ម៉ូតងាប់បាទម៉ែម៉ែតបមករឿងអាក្រក់ខុសខើក៏បានកើតឡើងគឺខ្ញុំមិនដែលជួបច្រើនលើកទី1សម្រាប់ខ្ញុំតែម្ដងជប់ជួយមិញពួកជួយមិញហើយហ្នឹងខ្ញុំអត់ចាប់អារម្មណ៍ទេខ្ញុំសង្ស័យវាមកសងសឹកខ្ញុំហើយវាខឹងខ្ញុំមិញអើយសង្ស័យប្រូ X4 ក៏ងាប់បោះម៉ូតទៀតខ្ញុំក៏បានរត់ទៅជួយឃើញប្រូនេះមួយចង់ទៅជួយគ្នាដែរប៉ុន្តែអត់អីទេខ្ញុំបាញ់គេឈ្នះ ទៅកន្លែងកើតមួយសិន គាត់មានលុយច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 ុយអត់មកឲ្យសាវាឲ្យតែជួយគ្នាទេអត់ទេហេតុសាហាវមែនខ្ញុំជឿខ្ញុំជឿមកទីសាហាវឲ្យឲ្យជួយគ្នាទៅមិញមើលឡាយមើលឡាយខ្ញុំមើលឡាយខ្ញុំទៅ ចាប់ លុយខ្ញុំគ្រប់ប៉ុន្តែបេះដូងនោះគឺវាអស់អត់ឲ្យជួយទេហើយមនុស្សអ្នកទីឃើញស15ទេមានតែមកទេតែអាចជួយគ្នាបានបន្ទាប់ពីខូចចិត្តមិនបានប៉ុន្មានប្រុសនោះក៏មកបាញ់ខ្ញុំពីក្រៅខំបានតកកជុំវិញទៅខំចុចជួយគ្នាម្ដងទៀតក៏លោវាគាំងគេគប់ក្របបាច់ចូលខ្ញុំគប់ក្របបាច់ចេញទៅបាញ់គេវិញអត់ឈ្នះទេគេក៏ដាក់ងាប់ហើយមិញគាត់ក៏ជួយគ្នាអត់កើតដែរមានតែវិធីមួយទេគឺ CRV5 ពេលតែ C ហើយហ្នឹងយើងនឹងរស់វិញទាំងអស់គ្នា CRV5 បានសម្រេចខ្ញុំក៏រស់វិញកុំមកអូរੂរូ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 ខ្ញុំក៏ចុះវិញដោយលើក្លុកបន្ទាប់មកនោះអាម៉ូតបាញ់ពីក្រៅងាប់តែម្ដងនេះប្រហែលជា3ដើមម៉ូតតែម្ដងអ្នកគ្នាអើយតមកវារត់តមកវារត់អ្នកគ្នាមកវារត់ណជួយមើលណាជួយមើលណាមកវារត់ មករត់ទៅបាបញ៉ាំ ណអូអូមកវារត់តអើយខ្ញុំបានជីជីទៅបានលេខ2អីអើយបានលេខ2មិញក៏រត់ទៅដល់អាម៉ូតនឹងបាញ់ហ្វ្រីបានជីជីទៅអាម៉ូតនឹងទៅនិយាយទៅម៉ូត2នាក់នៅធីមគាត់តែមួយបាយបាយអ្នកគ្នាយើងជួបគ្នានៅវីដេអូក្រោយ។